សេតនៈភីបបន្តឡើងខ្ពស់ជាលំដាប់ដុល្លារ2023បានខ្លាយជាខែដកដៅជាងគេបំផុតនៅលើពិភពលោកនិងបន្តបំបីឯកតកម្ម5ខែជាប់គ្នាគិតតាំងពីខែមិថុនាមកនេះបាទតាមសេចក្តីប្រកាសរបស់ភ្នាក់ងារអាកាសធាតុអឺរ៉ុប Copediaequis ដែលផ្ដល់ការសន្និដ្ឋានជាមុនថាឆ្នាំ2023ច្បាស់ជានឹងវ៉ាឈ្នះកំណត់ត្រាកម្ដៅឆ្នាំ2016ជាប្រកាស ស <lad> ិយតុណ្ហភាពមតជុំពិភពលោកកត់ចាប់តាំងពីខែមករាសម្រាប់រយៈពេល10ខែដំងក្នុងឆ្នាំ2023ឡើងក្តៅខ្លាំងបំផុតមិនធ្លាប់កឃើញទេគឺបានឡើង1.43អង្សាលើសសិយតុណ្ហភាពមតជុំពីឆ្នាំ1850ដល់ឆ្នាំ1900បើកត់តែមួយខែតុលា2023វិញសិយតុណ្ហភាពបានឡើងក្តៅ1.7អង្សាលើសមតជុំភាពកំដៅនៃខែតុលាក្នុង សម័យមុនឧស្សាហកម្មនេះបតាមភ្នាក់ងារកុព្យនិគីសដដដែលកុព្យនិគីសមានរងវាស់កម្ដៅតាំងតែពីឆ្នាំ1940មកតែអាចប្រៀបធៀបប្រเด็นដល់រាប់ពាន់ឆ្នាំមុនឯណោះតាមរយៈដាននៃសម្បកឈើឬក៏ស្នលតកោក្នុងនេះគេអាចនិយាយបានថាសេតនហៈភាពខែតុលា2023តំណងជាក្តៅខ្លាំងជាងគេបំផុតក្តិតចាប់តាំងពីជាង10ម៉ឺនឆ្នាំមក ការឡើងកម្ដៅដកខ្លាំងមិនធ្លាប់មាននេះចិត្តស្មារតីសៃតនហៈភាពចៃក្នុងកិច្ចព្រមព្រៀងអាកាសធាតុក្រុងប៉ារីទៅហើយនៅក្នុងកិច្ចព្រមព្រៀងអាកាសធាតុឆ្នាំ2015ក្រុមប្រទេសហតលេខៃបានកំណត់កម្មវត្ថុធ្វើយ៉ាងណាកម្រិតការឡើងកម្ដៅអាកាសធាតុនៃភពផែនដីឲ្យថិតនៅក្រោម2អង្សានិងបើអាចត្រឹម1.5អង្សាបើប្រៀបធៀបទៅនឹងសម័យមុនឧស្សាហកម្ម អង្គការអាកាសធាតុពិភពលោកធ្លាប់បានប្រមានតាំងពីដ้ามឆ្នាំថាសីតុណ្ហភាពមធ្យមពិភពលោកនឹងឡើងលើស1.5អង្សាកម្រិតកំណត់ចែងក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសយ៉ាងហើយណាស់ក៏ម្ដងក្នុងចំណោម12ខែនៃ5ឆ្នាំកន្លងមក ហើយនៅថ្ងៃពុធនេះទៀតអង្គការសហប្រជាជាតិបានប្រមានជាថ្មីថាកម្មវិធីកម្រិតការឡើងកម្ពស់អាកាសធាតុត្រឹម1.5អង្សានេះកំពុងតែរងការគំរាមកំហែងយ៉ាងខ្លាំងដោយក្រុមរងពង្រីកថ្មពុល fossil ឈូងថ្មប្រេងនិងឧស្ម័នបណ្ដាប្រទេសផលិតកម្ម fossil ចម្បងចម្បងនៅលើពិភពលោកបានប្តេជ្ញាធ្វើអតិជីវកាត់កាបូននៅពេលគੰដាលសត្វវត្តក៏ប៉ុន្តែរបាយការណ៍ប្រចាំឆ្នាំរបស់គណៈវិធិបារិដ្ឋានអង្គការសហប្រជាជាតិបានបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាក្រុមរង កម្មរបស់ប្រទេសអ្នកផលិតធម្មពល20ដំបូងគេនៅលើផែនដីមានជាអាតสหរដ្ឋអាមេរិកចិនរុស្ស៊ីអូស្ត្រាលីអេមីរ៉ាតអារ៉ាប់រួមលក្ខកំពុងតែដើរបាញ់ច្រាស់ទឹះដោយគ្រងនឹងផលិតធម្មពលខ្ពស់ថ្មបន្ទាយ460% Gas 82%និងប្រេង29% អនាគតធម្មពល fosil នឹងក្លាយទៅជាប្រធានបទស្នូលជាថ្មីនៅក្នុងសន្និសិទអាកាសធាតុ COP28 នៅខេត្តធ្នូចុងឆ្នាំនេះទីក្រុងឌូបៃ